ស្វាគមន៍បងប្អូនជួបគ្នាសាជាថ្មីម្ដងទៀតក្នុងកម្មវិធីរៀនភាសាអង់គ្លេសរបស់យើងហើយយើងមិនតាណាឆ្ងាយអំពី part of speech របស់យើងពីព្រោះថាមេរៀនរបស់យើងជាបន្តបន្ទាប់គឺយើងសិក្សាទៅលើ part of speech ដែលទាក់ទងជាមួយនឹង adjective ហើយថ្ងៃនេះគឺយើងសិក្សាទៅលើទម្រង់នៃគុណនាមមួយទៀតដែលគេឲ្យឈ្មោះថា formation of adjectives formation of adjective នេះគឺជាទម្រង់នៃការគេនិយាយថាទម្រង់នៃការបង្កើតគុណនាមណាទម្រង់នៃការបង្កើតគុណនាមអញ្ចឹងមានគុណនាមមួយចំនួនគឺវាកើតចេញអំពីការបូកនៅគេហៅថានៅ suffix ពីខាងចុងណាអញ្ចឹងយើងឃើញមានទម្រង់ច្រើននៅក្នុងនេះគឺមាន noun បូកជាមួយ y noun បូកជាមួយ y នៅខាងចុងក៏អាចធ្វើឲ្យពាក្យហ្នឹងទៅជាគុណនាមដែរnoun បូកជាមួយ full នៅខាងចុងក៏អាចធ្វើឲ្យពាក្យហ្នឹងទៅជាគុណនាមដែរ noun បូកជាមួយ less នៅខាងចុងក៏អាចធ្វើពាក្យហ្នឹងទៅជាគុណនាមបានដែរឬក៏ពាក្យផ្សេងៗទៀតបូកជាមួយនឹង ous ឬក៏ ious eous ក៏អាចធ្វើឲ្យពាក្យហ្នឹងคล้ายទៅជាគុណនាមបានដែរឬក៏ពាក្យផ្សេងៗទៀតបូកជាមួយនឹង ant នៅខាងចុងឬក៏ ent នៅខាងចុងក៏អាចធ្វើឲ្យពាក្យហ្នឹងคล้ายទៅជាគុណនាមបានដែរឬក៏ពាក្យមួយចំនួនដែលមានបូក al ឬក៏ ial នៅខាងចុងហ្នឹងក៏អាចធ្វើឲ្យពាក្យហ្នឹងคล้ายទៅជា adjective បានដែរណាឬក៏ពាក្យមួយចំនួនបូកជាមួយនឹង ic នៅខាងចុងក៏អាចធ្វើពាក្យហ្នឹងទៅជាគុណនាមបានដែរតោះឥឡូវយើងសិក្សាទៅលើទម្រង់មួយណាទម្រង់មួយនៃការបង្កើតគុណនាមរបស់យើងអូខេអញ្ចឹងពាក្យទាំងអស់ហ្នឹងបូកជាមួយពាក្យនៅខាងចុងទាំងអស់នេះគឺវាស្មើនឹង adjective ស្មើនឹងគុណនាមណាតែឥឡូវយើងសិក្សាទៅលើពាក្យទី1នោះគឺ noun បូកជាមួយពាក្យ y នៅខាងចុងក៏អាចធ្វើពាក្យហ្នឹងคล้ายទៅជា adjective បានដែរណាឥឡូវបងប្អូនកលេមើលឧទាហរណ៍នេះអញ្ចឹងនេះគឺយើងមាន noun មាននាមបងប្អូនកលេមើលនេះ sun គឺមានន័យព្រះអាទិត្យអញ្ចឹងនៅពេលនេះគឺយើងបូកជាមួយ y ខាងចុង sunnyអញ្ចឹង part of speech វាត្រូវបដូរទៅជាគុណនាមម្ដងកាលវានៅជាពាក្យ sun វាជា noun វាជានាមអញ្ចឹងកាលណាយើងថែមពាក្យ y គឺទៅជាពាក្យ sunny sunny នឹងជា adjective ប្រើថាដែលមានពន្លឺព្រះអាទិត្យច្រើនដែលមានពន្លឺព្រះអាទិត្យខ្លាំងណាអញ្ចឹង sun ព្រះអាទិត្យទៅជា sunny អញ្ចឹងនៅក្នុងកន្លែងនេះគឺមានអក្សរ n តែមួយឯងដល់ពេលយើងថែម y គឺមាន n 2អញ្ចឹងកាលណាភ្ជញ្ជនៈអមស្រៈមួយនៅកណ្ដាល s ភ្ជញ្ជនៈ n ភ្ជញ្ជនៈអមស្រៈមួយនៅកណ្ដាល u ជាស្រៈអញ្ចឹងមុននឹងយើងថែម y ត្រូវថែមអក្សរ n ថែមអក្សរចុងក្រោយមួយទៀតណា sun ព្រះអាទិត្យទៅជាពាក្យថា sunny ដែលមានព្រះអាទិត្យច្រើន adjective wind មានន័យថាខ្យល់ wind គឺមានន័យថាខ្យល់វាជា noun អញ្ចឹងនៅពេលដែលបងប្អូនចង់ធ្វើទៅជា adjective គឺយើងបន្ថែមពាក្យ y windy នោះគឺដែលមានខ្យល់បក់ខ្លាំង windy ដែលមានខ្យល់បក់ខ្លាំង rain នឹងប្រែថាភ្លៀង rain ភ្លៀងទៅជាពាក្យថា rainy នឹងប្រែថាដែលមានភ្លៀងខ្លាំងដែលមានភ្លៀងច្រើនណា rainy អញ្ចឹងយើងបន្ថែមពាក្យ y នៅខាងចុងឥឡូវយើងមានពាក្យ snow នឹងជា noun ជានាមប្រែថាព្រិលដល់ពេលបងប្អូនបន្ថែមពាក្យ y ទៅជា snowy នឹងមានន័យថាដែលមានព្រិលធ្លាក់ខ្លាំងដែលមានព្រិលច្រើនណា snowy ឥឡូវយើងមានពាក្យ fog ប្រែថាអាប់ fog អាប់ទៅជា foggy នឹងជា adjective ម្ដងប្រែថាដែលមានអាប់ធ្លាក់ខ្លាំងដែលមានអាប់ច្រើនណាបងប្អូនអញ្ចឹង fog អាប់ទៅជា foggy អូខេអញ្ចឹងឥឡូវយើងមានពាក្យឧទាហរណ៍បន្ថែមណាទាក់ទងជាមួយនឹងនាមបូកជាមួយ y នៅខាងចុងដដែលហ្នឹង cloud នឹងដែលមានពពក cloud នឹងជានាមប្រែថាពពកនឹងជា noun ពពកដល់ពេលយើងបន្ថែម y ទៅជា cloudy នឹងប្រែថាដែលមានពពកច្រើនវាជា adjective ណាអញ្ចឹង cloudy storm នឹងប្រែថាព្យុះ stormy យើងបន្ថែមពាក្យ y stormy ជា adjective ប្រែថាដែលមានព្យុះបក់ខ្លាំង stormy ដែលមានព្យុះបក់ខ្លាំង mist នឹងជាពាក្យ noun ប្រែថាភ្លៀងរលឹម mist ភ្លៀងរលឹមទៅជា misty នឹងគឺមានន័យថាដែលមានភ្លៀងរលឹមខ្លាំងណា misty ដែលមានភ្លៀងរលឹមវាជា adjective ម្ដង well នឹងប្រែថាទ្រព្យសម្បត្តិ will នឹងទ្រព្យសម្បត្តិស្រុកស្ដំដល់ពេលយើងបន្ថែមពាក្យ y will see នឹងប្រែថាដែលមានទ្រព្យសម្បត្តិស្រុកស្ដំ will see ដែលមានទ្រព្យសម្បត្តិស្រុកស្ដំ health សុខភាព health នឹងគឺសុខភាព
ជា noun participle វាជា noun អញ្ចឹងយើងបន្ថែមពាក្យ y ទៅជា healthy healthy នឹងប្រែថាដែលមានសុខភាពល្អ healthy ដែលមានសុខភាពល្អ noise noise សំឡេងឡូឡា noise សំឡេងឡូឡាទៅជាពាក្យថា noisy noisy នឹងប្រែថាដែលមានសំឡេងឡូឡាខ្លាំងណា noisy is នឹងភាពងាយស្រួល is ភាពងាយស្រួលវាជានាម participle វាគឺជានាមទៅជា easy យើងបន្ថែមពាក្យ y ទៅជា easy easy នឹងប្រែថាដែលងាយស្រួលណាដែលងាយស្រួលវាជា adjective mice ជានាមប្រែថារញ៉េរញ៉ាយភាពរញ៉េរញ៉ាយ mice ទៅជា messy នឹងប្រែថាដែលមានដែលរញ៉េរញ៉ាយ messy ដែលរញ៉េរញ៉ាយតើឥឡូវយើងជួយដល់ឧទាហរណ៍បន្ថែម some more example ឧទាហរណ៍ទី1គឺថា today is very sunny ថ្ងៃនេះគឺមានព្រះអាទិត្យខ្លាំងមានពន្លឺព្រះអាទិត្យខ្លាំងអញ្ចឹង sunny នឹងជា adjective ហើយមានពន្លឺព្រះអាទិត្យខ្លាំង the boys and girls are noisy and messy the boys and girls ក្មេងប្រុសទាំងឡាយនិងក្មេងស្រីទាំងឡាយគឺ noisy ឡូឡា and messy និងរញ៉េរញ៉ាយ noisy and messy ឡូឡានិងរញ៉េរញ៉ាយអញ្ចឹងពាក្យ noisy adjective messy adjective ដែរអូខេ it is sunny so we can dry your so you can dry your clothes it is sunny វាមានពន្លឺព្រះអាទិត្យខ្លាំងណា it is sunny វាមានពន្លឺព្រះអាទិត្យខ្លាំង so you can dry your clothes ដូច្នេះអ្នកអាចហាលសម្លៀកបំពាក់របស់អ្នកបានអូខេ so ដូច្នេះ you can dry អ្នកអាចហាល your clothes សម្លៀកបំពាក់របស់អ្នកបានអញ្ចឹងពាក្យថា sunny ជា adjective ដែលមានពន្លឺព្រះអាទិត្យខ្លាំង it was showery yesterday we didn't go for a walk it was showery yesterday វាមានភ្លៀងរលឹមកាលពីម្សិលមិញអញ្ចឹងពាក្យ showery ហ្នឹងគឺភ្លៀងធ្លាក់ណាមានភ្លៀងធ្លាក់ដូចជាយើងងូតទឹកកាឈូកអញ្ចឹងណាអានេះហៅ showery it was showery វាគឺមានភ្លៀងធ្លាក់កាលពីម្សិលមិញ we didn't go for a walk ពួកយើងមិនបានទៅដើរលេងនោះទេអញ្ចឹងពាក្យថា go for a walk មានន័យថាទៅដើរលេង did នឹងមកពី did not we didn't go for a walk ពួកយើងមិនបានដើរលេងនោះទេ oh it is very cloudy it's going to rain oh it's very cloudy oh វាមានពពកច្រើនណាស់អញ្ចឹងពាក្យ cloudy នឹងប្រែថាមានពពកច្រើន it's going to rain វានឹងមានភ្លៀង it's going to rain មានន័យថា it is going to rain វានឹងមានភ្លៀង the day was cold and windy ថ្ងៃគឺត្រជាក់និងមានខ្យល់បក់ខ្លាំងអញ្ចឹង the day ហ្នឹងគឺថ្ងៃwas cold នឹងប្រែត្រជាក់ and windy និងខ្យល់បក់ខ្លាំងអញ្ចឹងពាក្យ windy ហ្នឹងគឺជា adjective ដែលកើតចេញអំពីនាម wind បូកជាមួយ y នៅខាងចុងណា the airport is messy and unspecific ពលានយន្តហោះហ្នឹងគឺវារញ៉េរញ៉ាយនិងមិនជាក់លាក់ unspecific ពាក្យ specific ហ្នឹងជាក់លាក់ unspecific ប្រែថាមិនជាក់លាក់អូខេ the airport is messy and unspecific ពលានយន្តហោះគឺរញ៉េរញ៉ាយនិងមិនជាក់លាក់ my parents are healthy ឪពុកម្ដាយរបស់ខ្ញុំគឺមានសុខភាពល្អអញ្ចឹងពាក្យ healthy ប្រែថាមានសុខភាពល្អ my parents ឪពុកម្ដាយរបស់ខ្ញុំ are healthy គឺមានសុខភាពល្អ Mary is successful Mary គឺជោគជ័យពាក្យ successful ជា adjective ដែរជោគជ័យ she is wealthy now នាងគឺមានទ្រព្យសម្បត្តិស្រុកស្ដំឥឡូវនេះ she is wealthy now នាងគឺមានទ្រព្យសម្បត្តិស្រុកស្ដំឥឡូវនេះអញ្ចឹងនេះគឺជាមេរៀនរបស់យើងទាក់ទងជាមួយនឹងការបង្កើតទម្រង់នៃគុណនាមដោយយើងយកពាក្យទៅបន្ថែម y នៅខាងចុងណាអញ្ចឹងនេះគឺជាការបង្កើតនៃទម្រង់គុណនាមរបស់យើងដោយបន្ថែមពាក្យ y នៅខាងចុងអញ្ចឹងសូមអរគុណសម្រាប់ការតាមដានទស្សនាសូមកុំភ្លេចចុច subscribe ចុចសញ្ញាកណ្ដឹងនិងចុច share ដើម្បីទទួលបានមេរៀនថ្មីៗអំពីខ្ញុំបាយបាយ